គ្នាដឹងហើយថ្ងៃ14កុម្ភៈជាថ្ងៃអីហើយ ជាថ្ងៃទិវានៃក្តីស្រឡាញ់។ តោះមកចែករំលែកក្តីស្រឡាញ់ដល់កុមារនិងយុវជនក្នុងសហគមន៍ទាំងអស់គ្នាដោយគ្រាន់តែចូលរួម8ដុល្លារសម្រាប់ឈុតសៀវភៅ4ក្បាលអ្នកទាំងអស់គ្នាអាចជួយដល់បណ្ណាល័យសហគមន៍បានហើយការចូលរួមនេះអ្នកទាំងអស់គ្នាទទួលបានសៀវភៅ4ក្បាលត្រឡប់ទៅវិញ។ OK អ្នកទាំងអស់គ្នាសៀវភៅដែលយើងយកមកធ្វើវិភាគទីមានចំនួន4ក្បាលទី1ផងដែរបង្កើនលទ្ធផលនៃការលក់ទី2កំហុសនៅក្នុងការលក់ទី3ខ្លីតែខ្លាំងទី4បោះជំហានទៅមុខសៀវភៅទាំងអស់នេះដែរត្រូវមួយអ្នកទាំងអស់គ្នាដែលចង់បើកអាជីវកម្មឬក៏តាក់ទងទៅនឹងចំណងជើងឯងឬក៏មិនថាល្អសម្រាប់អ្នកដែលចង់អានធ្វើបែបហ្នឹងបើសិនជាអ្នកទាំងអស់គ្នាចង់ចូលរួមបរិច្ចាគក៏បានដែរសៀវភៅនេះអ្នកទាំងអស់គ្នាអត់ចង់បានចង់ចូលរួមបរិច្ចាគអាច pay មកពួកយើងបានពួកយើងនឹងយកសៀវភៅនេះយកទៅដាក់នៅបណ្ណាល័យអ្នកទាំងអស់គ្នាឆ្ងល់មែនថាវិភាគទានហ្នឹងបែបមិនឲ្យអាចជឿជាក់ពួកយើងបានអត់យើងមកពីសៀវភៅមួយសហគមន៍មួយគឺពួកយើងបានធ្វើជាច្រើនដងមកហើយគឺយកសៀវភៅទៅបរិច្ចាគនានាតាមបណ្ណាល័យនៅតាមខេត្តគឺថាពួកយើងចុះទៅផ្ទាល់តែម្ដងទៅរៀបឲ្យនៅតាមបណ្ណាល័យហ្នឹងហ្មងគឺយើងអត់ផ្ញើតាម delivery អីទេគឺចុះទៅផ្ទាល់តែម្ដងយើងនឹងមានគម្រោងចុះទៅអាចជាក្នុងខេត្ត3នេះបន្ទាប់ពីយើងធ្វើវិភាគទាននេះបានជោគជ័យអ្នកទាំងអស់គ្នាជួយផងដើម្បីពួកយើងបានចុះទៅជួយតាមបណ្ណាល័យនានា។